ស្ដីបងប្អូនទាំងអស់គ្នាឥឡូវយើងមកលេងប្រាសាទកវ៉ាន់ណាខ្ញុំបាននឹងខ្ញុំគាត់បញ្ជូនមកដើរលេងអញ្ចឹងស្គាល់ទេដល់ឥឡូវផ្ទះបណ្ណាមើលបងស្រន់សុំក្តីសុខសុំលៀបសុំជ័យទាំងអស់គ្នាណាអត់មានខ្លងទ្វារចូលតាមហើយសត្វក្រវ៉ាន់ណា មើលអាគឺ ស្អាតណាស់ គឺ នេះប្រាសាទអិត អត់សុទ្ធទេប៉ុន្តែរៀបស្មើបានស្អាត បាទ ស្មើដូចយើងយកម៉ាស៊ីនតែកន្លង មើលមើលអូយណា ព្រោះយើងមើលភាពអស្ចារ្យ យើងមើលតានេះទៅណា យើងមើលអានេះ អស្ចារ្យណាស់ណាអូឃើញទេ ចង់និយាយថារបស់ហ្នឹងគឺ ដូចដូចម៉ាស៊ីនខាត់យកម៉ាស៊ីនឆាបណា ដូច អស្ចារ្យណាស់ យើង ហេ យើងក៏ថាវាជាអិតតាន់ប៉ុន្តែយើងមើលអានេះវាដូចជាមិនមែនជាអិតទេ បាទ វាអាចជាថ្ម ថ្មថ្មដូចជាថ្ម តែយើងមើលយើងគិតថាវាជាអិតទេព្រោះវាតាមនៃវិទ្យាសាស្ត្រថាហ្នឹង អូយបានមកមើលអញ្ចឹងបានដឹងណាតែអិតនេះក៏ ហេតុអីក៏វារឹងល្អវារឹ ចង់និយាយថាបើអិតនេះក៏អិតគុណភាពខ្ពស់ជាងអិតយើងសម័យឥឡូវដែរ វារឹងដូច អូអស្ចារ្យណាខ្លងដូចកុបរៈកដាលហ៎កុបរៈកដាលដូចជាមានព្រះព្រះហ៎នឹងកដាលហ៎នេះអូនេះដបងអឺហ្នឹង កន្លែងដែលរូបចម្លាក់ ព្រះនរាយណ៍ នឹងអិត ព្រះនរាយណ៍បែងភាគណាសុំសេចក្តីសុខសិនអូយងាយបានមកទេកូនចៅសុំសេចក្តីសុខសុំលៀបសុំជ័យនេះចូលក្នុងបានណាគេឲ្យចូលអត់ ឲ្យចូលហ្នឹងដាក់នេះធៀង តែអីសុំតិចមិនអីទេចូលបន្តិចទៅសុំសេចក្តីសុខណាកូនចៅសុំសេចក្តីសុខសុំបើកពន្លឺឲ្យចាណាឃើញសិតតែព្រះអង្គសម្ដែងរិទ្ធណា អស្ចារ្យមែនទេកូនចៅសុំសេចក្តីសុខសេចក្តីចម្រើនប្រកបការងាររកស៊ីអីបានអស់សម្រាប់ណា បកឈូកនេះ ចឹងបានគេចំណែនណា ឈូក ឃើញទេអាយដូចម៉ូទ័រយកមកខាត់ហើយណា ហ្នឹងហើយដូចម៉ូទ័រឡូយើងហៅម៉ាស៊ីនឡូដូចយើងប្រើសប្តាហ៍យើងហៅម៉ាស៊ីនឡូហ្នឹងហើយនេះដូចពួកអស់នេះអីនេះ បាទហ្នឹងមើលសសរពេជ្រសសរអីហ្នឹងមើលមិនដឹងជាយកស្អីមកធ្វើណា ក្បាច់ហើយនឹងឡូអីភ្លីទូចទូចហ្នឹងគាត់មានម៉ាស៊ីនឡូមកពីណាសម័យនោះនោះតែđâyបានគាត់អាចធ្វើបាន បាទអស្ចារ្យមែនតើ ហើយរូបទាំងអស់យើងមើលទៅដូចជាមិនមែនដែលរូបប្រើដែកដាប់ដាប់ដូចយើងបច្ចុប្បន្ន ទេអត់ទេអស្ចារ្យណាស់ព្រះអង្គហើយ ថារូបហ្នឹងដូចយើងយកកំបិតមកពី បាទ ឆ្ពីរ នេះអឺជុំវិញប្រាសាទសមានអឺកពែងទឹកទាំងអស់ យើងហៅអឺយើងហៅណាគេហៅជាប្រភេទគេហៅថាស្រស់ត្រង់ឬក៏ ស្រង់ណា ហែងសម្រាប់គាត់ហ្នឹងហែងសម្រាប់ការពារប្រាសាទហ្នឹង បាទកុំឲ្យត្រេត អឺថ្ងៃក្រោយវាមានវែងគឺអីក៏វាអត់ដល់អានេះដែរ អត់ដល់ទេបាទ តាទឹកហ្នឹងវាអ្នកកាត់ដាច់អស់ហ្នឹងអូចឹងរបស់ទាំងអស់ហ្នឹងវាមានប្រយោជន៍បានពីរយ៉ាងទីមួយគឺទុកលំនឹងនេះរូបរបស់ព្រះម៉ែ បាទ ព្រះម៉ែនេះមិនមែនរូបរបស់នេះទេគឺរូបរបស់ព្រះម៉ែតែម្ដងរូបកន្លែងដាក់អធិធាតុរបស់ព្រះបុរស អឺក៏ប៉ុតខ្មែរយើងពីដើមគោរពព្រះឥសូរ វាពីដើមគោរពព្រះឥសូរតែក៏យើងមិនអាចយកលឹងព្រះឥសូរលឹងព្រះពុទ្ធយកមកដាក់ឯណាច្រើនដោះ បាទ វាច្រើនពេកចង់និយាយថាច្រើនពេក បាទ តែបើថាកន្លែងសម្រាប់អាទិភាពខ្មែរយើងអាហ្នឹងវាមែនថាវាមិនមែនជារបស់ដែលមនុស្សអ្នកធ្វើ បាទចាំមើលអង្គរវត្តណាគេជឿថាមនុស្សខ្មែរធ្វើ តែអ្នកដែលធ្វើគឺមនុស្សហ្នឹងឯង មនុស្សយើងខ្មែរយើងហ្នឹងឯង គឺពូជខ្មែរយើង ពូជខ្មែរអ្នកធ្វើហត់ទៅងាប់ តែយើងហ្នឹងមិនជឿថា លះបង់កាយលះបង់ជីវិតធ្វើណាចំណាយ គិតមើលថាបើសិនជា ពេលធ្វើ ធ្វើហើយ បាទ ខ្មែរដែលធ្វើសម័យនោះតើគាត់យកមនុស្សប្រមាណនេះធ្វើ បាទ ហើយការធ្វើរបស់គាត់បើគាត់យកមនុស្សច្រើនធ្វើតើគាត់មានអឺគាត់មានអីដើម្បីឲ្យមនុស្សទាំងអស់ហ្នឹងស៊ី ត្រូវ ដើម្បីតែយើងរាល់ថ្ងៃយើងធ្វើស្ថាគារមួយធ្វើផ្ទះមួយដែលធំវិឡាមួយដែលធំហ្មងយើងត្រូវចំណាយលុយច្រើនណាស់នៅក្នុងការទិញស្បៀងទិញស្រីស្រីចែកអ្នកទាំងអស់គ្នានឹងហូបថ្លៃជួលកម្មករថ្លៃជួលជាងថ្លៃជួលវិស្វករ បាទ ហើយចុះបើប្រាសាទមួយមួយឧទាហរណ៍ប្រាសាទប៉ុណ្ណេះធ្វើតែ20ឆ្នាំហើយ បាទ បានលុយវាពីណាជួលជាង ត្រូវ ហើយអត់ទាំងអស់ហ្នឹងអ្នកណានេះអង្គុយរូសដើម្បីឲ្យវាប្រប៉ិនគ្នាហើយស្មើគ្នា មិនស្រួលទេ ជាពិសេសគឺអាលើនេះហើយគាត់អត់មានអីខាត់គាត់អត់មានដែកខាត់ផងតែគាត់យកអីមកខាត់ឲ្យស្មើគ្នា អូណូឡស្មើក៏មានគ្រើមហ្នឹងឃើញទេណែ វា 95%គឺស្មើ សឹងតាមប្រើម៉ាស៊ីនខិតណាអានេះអានេះដៃមនុស្សសុទ្ធអីធ្វើបានណាថាមនុស្សនឹងវាចិត្តអំណត់យ៉ាងណាទៅណោះ ទោះវា ខ្មែរពីដើមគឺចិត្តអំណត់ខ្ពស់ហ៎ ផ្ទះផ្ទះពហៀងនេះយើងមើលទៅវាវាខ្លាំងជាង ចង់និយាយថាខ្ញុំថាមិនមែនដៃដាប់ទេអត់មានដៃដាប់ធ្វើបានទេទូចទូចនេះស្អីគេលំអានោះរំចង់ហ៎អី អានឹងស្គួន ស្គួន បាទ ទូចឡាត់ណាសសនោះ ហ្នឹងហើយការស្គួន អា អាធំនោះផលិតអាចមឿន ផលិត អាហ្នឹងយើង ស្គួន ហៅផលិតអាចមឿន អា បាទទីទូច នេះគេលក់អីលក់អីនុសាវរីយ៍នេះអូណូ អូជឿនស្រែកទេ កនស្រែកទេអីអើយអត់តន់ទេកនស្រែកទេ ជឿនច្រទេទៅរួចពី